千古风流人。ព្រះមហាក្សត្រឲ្យលោកទៅទទួលព្រះរាជបញ្ជាជាបន្ទាន់តើរឿងអីទៅលោកម្ចាស់អ្នកនាំសារគេមិនព្រមនិយាយអីទេប្រកាសជាមានរឿងអីទៀតហើយអីទៅតាមរឆាឈៀកមកណាខ្ញុំទៅហើយខ្ញុំបាត់ឃើញឆាឈៀកចូលទៅក្នុងផ្ទះប៉ុន្តែអ្នកបម្រើបើជាឆ្លើយថាគេមិននៅផ្ទះទេមិនក៏មិនប្រាប់ឈ្មោះទៅគេខ្ញុំប្រាប់ហើយចិត្តមនុស្សស្មានមិនត្រូវមិនដឹកស្មានសោះឆាយឈៀកឲ្យឆាយឈៀកអីមិនគួរណាធ្វើយ៉ាងនេះទេលោកម្ចាស់ឆាយឈៀកជាមនុស្សអាក្រក់រមិលគុណគួរតែស្លាប់ដោយរន្ទះបាញ់ហើយអាយ៉ាកុំទៅរវល់អីឆាប់ជួយលើកយើងឡើងប្រយ័ត្នជួយគាត់ប្រយ័ត្នតិចប្រយ័ត្នប្រយ័ត្នស៊ូស៊ឺពិតជាមានស្នាដៃធំត្រូវហើយត្រូវហើយអត្តបត្តិឈឺពីពិតជាមានន័យជ្រៅណាស់ព្រះអង្គព្រះអង្គទូលបង្គំមកគាល់ព្រះអង្គហើយវាងគួយក្រាបទូលតាំងពីស៊ូស៊ឺទម្លាក់បន្សាក់មកយើងចង់ប្រើស៊ូស៊ឺទាំង3លើកលើកទី1យើងចង់តែងតាំងឲ្យគេជាអ្នករៀបចំប្រវត្តិសាស្ត្រជាតិប៉ុន្តែលោកជំរុញឲ្យចិនកុងឥឡូវនេះចិនកុងស្លាប់រយៈពេល2ឆ្នាំទៅហើយលើកទី2យើងចង់តែងតាំងគេជាចៅហ្វាយស្រុកនៅជាងនិញតែពួកលោកថាព្រំដែនមានបញ្ហាបានពេលនោះយើងគិតតែពីការងារព្រំដែនលើកទី3នេះយើងចង់ឲ្យគេកាន់កាប់សំណាក់ថៃភីងនៅចៀងចៅរហូតមកដល់ពេលនេះហេតុអីបានជាលោកមករៀបចំព្រះរាជសារទូបង្គំទូបង្គំលោកនិយាយទៅមើលគឺលោកមិនយល់ព្រមឬមួយលីទីងនៅសំណាក់ហានលីងកំពុងតែរំខានកិច្ចការនេះព្រះអង្គទឹកដីគឺជារបស់ព្រះអង្គព្រះអង្គចង់ប្រើអ្នកណាមន្ត្រីទាំងឡាយមិនអាចហាមឃាត់បានទូបង្គំមើលថ្ងៃខែរបស់ស៊ូស៊ឺហើយទៅសំណាក់ថៃភីងគឺពិតជាឆុងខ្លាំងណាស់ក្រាបទូលមិនមែនឆុងតែប៉ុណ្ណឹងទេគឺឆុងទាំងមនុស្សទៀតផងបើអញ្ចឹងទូបង្គំទៅប្រាប់មន្ត្រីសំណាក់ហានលីងសិនមិនបាច់ទេយើងឡាយរាជសាររួចទៅហើយព្រះអង្គមានព្រះបញ្ញាញាណនេះក៏ជាការល្អដែរវាងគួយមានគេប្រាប់យើងថាមនុស្សក្នុងរាជធានីពៀនជីងបានតែងចម្រៀងមួយបទសម្រាប់លោកតើលោកមានដឹងខ្លួនទេទូបង្គំទូបង្គំទូមកគុំមិនដឹងទេក្រាបទូលពួកគេថាលោកប្រកាន់នៅព្រះរាជបញ្ជា3នៅពីក្រោយចាត់ការយ៉ាងសាហាវពីមុខរណបគេពីក្រោយវាយប្រហារគេព្រះអង្គទូមកគុំកំដរព្រះអង្គរៀនសូត្រយូរឆ្នាំធ្វើតែបថាគ្មានអ្វីអស្ចារ្យតែទូមកគុំស្វះចំពោះព្រះអង្គណាស់សូមព្រះអង្គទ្រង់ព្រះមេត្តាជ្រាបទូមកគុំមិនអាចធ្វើអ្វីហួសពីទូនីតិទេសូមព្រះអង្គទ្រង់ព្រះតម្រិះទូលបង្គំយល់ថានេះគឺមកពីពួកឆាជាចេះតែបដិសេធនឹងទូលបង្គំចង់ជំនួសទូលបង្គំទេវាងគួយយើងមិនដឹងថាគួរថាឲ្យលោកយ៉ាងម៉េចទេគឺពួកលោកទេបដិសេធនឹងស៊ឺម៉ាកងស៊ូស៊ឺនឹងលោកម្ចាស់លីយើងដឹងច្បាស់ណាស់យើងមិនល្ងង់ទេអ្វីដែលលោកសរសើរយើងនៅពីមុខយើងនិយាយយ៉ាងពីរោះក៏និយាយទៅយើងមិនបន្ទោសលោកទេតាហេតុអីបានជាលោកមិនព្រមនិយាយការពិតនិយាយពាក្យដែលបានការទៅបាសិនជាស៊ឺម៉ាកងស៊ូស៊ឺនៅរាជការយើងក៏មិនអាម៉ាស់មុខដោយសារតែបាត់ម៉ងយ៉ងលឹកនេះដែរគឺពួកលោកធ្វើឲ្យយើងអាម៉ាស់មុខខុសហើយខុសទៀតយើងមិនមែនជាមនុស្សល្ងង់តែពួកលោកធ្វើឲ្យយើងត្រូវគេចោទថាជាមនុស្សល្អទៅវិញព្រះអង្គព្រះអង្គវាងគួយលោកជាគ្រូរបស់យើង
យើងក៏បដិដិដល់ពីកំហុសរបស់លោកតទៅទៀតដែរពីព្រោះយើងឲ្យអ្នករៀនសូត្រនៅក្នុងលោកនេះរោគលោកគ្រូដែលលោកគ្រូមានគំរូល្អតែលោកមិនត្រូវសំអាងហួសហេតុពេកលោកពិចារណាខ្លួនឯងទៅទូលបង្គំទូលបង្គំសូមទទួលព្រះរាជបញ្ជាលោកព្រះអង្គមានប្រតិបញ្ជាតែងតាំងយើងជាមន្ត្រីប្រចាំយូចៅហើយសូមអបអរបងស៊ូស៊ឺស្រុកយូចៅគឺនៅគៀកក្បែរនឹងរាជធានីតាហើយព្រះមហាក្សត្រធ្វើយ៉ាងនេះបានន័យថានឹងត្រូវការបបមិនខានទេជីឆាងអស់លោកមកយ៉ាងចូលរយៈពេល5ឆ្នាំហើយវាងចៅជាសំណាងក្រក់ហើយក៏ជាសំណាងល្អរបស់ខ្ញុំដែរអាក្រក់គឺវាងចៅគឺជាកន្លែងដឹកខ្ញុំរងទុក្ខវេទនាបំផុតល្អគឺពិតមែនថាខ្ញុំជួបនឹងការលំបាកប៉ុន្តែមានអស់លោកទាំងអស់គ្នាជាអ្នកជួយស្រាមួយបែបនេះខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាអ្នកយាយកាប់ទៅចោល5ឆ្នាំមុនខ្ញុំមកវាំងចៅថ្ងៃណាក៏ចង់ចាក់ចេញដែរប៉ុន្តែពេលនេះខ្ញុំមិនចង់ទៅណាទេពិតជាមិនចង់ទៅណាមែនសំណាក់តកនៅលើភ្នំតុងប៉ោគឺខ្ញុំជាអ្នកកសាងជាអ្នកកសាងដល់ផ្ទាល់និងសម្ពោធដល់ផ្ទាល់ខ្ញុំមានរឿងអីបោះបង់ពួកវាចោលដូចនេះនោះតែស្ដាយណាស់មនុស្សដែលមានចិត្តទូលំទូលាយដូចជាខ្ញុំចឹងក៏ដូចជាអ្នកផ្សេងផ្សេងដែរมันអាចប្រឆាំងនឹងរាជបញ្ជាបានទេខ្ញុំចង់ធ្វើអ្វីមិនបានដូចចិត្តគឺមានតែតាមដំណើរខ្ញុំនិយាយពីរឿងនេះទៅខ្ញុំសូមជូនអ្នកទាំងអស់គ្នាខ្ញុំអរគុណអ្នកទាំងអស់គ្នាដែលរាប់អានខ្ញុំដែលស្មោះក្នុងពេលដែលមានអាសន្នខ្ញុំស៊ូស៊ឺមិនអាចបំភ្លេចបានឡើយហើយមួយពេលខ្ញុំជូនអសុកវាងជើងអរគុណវាងជើងដែលផ្ដល់អត្តន័យល្អល្អសម្រាប់ខ្ញុំអរគុណវាងជើងដែលឲ្យខ្ញុំចេះកាន់ចង់កាន់នាងគាត់ទៅធ្វើស្រែនៅជើងភ្នំពេលព្រឹកចេញពេលយប់ចូលខ្លាញ់ទៅជាកសិករដែលខ្លួនទីពឹងខ្លួនឯងបានគ្រិស្តសករាជឆ្នាំ1084ខែ2ព្រះមហាក្សត្របានចេញព្រះរាជបញ្ជាដល់ផ្ទាល់ឲ្យស៊ូស៊ឺទៅយូចៅទទួលតំណែងជាមន្ត្រីត្រៀម5ឆ្នាំនៅវាងចៅគឺជាពេលវេលាដែលធ្វើឲ្យស៊ូតុងប៉ងធ្វើឲ្យកម្រិតបព្វធននិងអសរសាស្ត្ររបស់ខ្លួនឈានដល់កម្រិតកំពូលពេលនោះស៊ូតុងប៉ងបានតែងកំណត់ជាច្រាំដូចជានឹកនាងណាស់ទឹកហូរទៅខាងកើតក្របទុះទាយព្រះច័ន្ទនៅលើចុងឈើទេពធីតានិញជឺផឹកស្រាស្រវឹងនៅភ្នំតុងប៉ខ្យល់បក់ខ្លាំងខ្យល់បក់រំជួយស្រឹកឈើក្នុងព្រៃលាក់នឹងលាក់ដែលជាកំណាប់ដល់ល្បីនិងអត្តបត្តិឆើពីក្លៀឆ្លងឆ្លៃក្នុងវិហារឈិនជីព្រមទាំងត្រូវបានគេទទួលស្គាល់ហើយសរសើរថាគឺជាកម្ពីដ៏អស្ចារ្យទី2នៅក្នុងលោកហើយក៏កំណត់ថាឲ្យស៊ូតុងប៉ខ្លាញ់ទៅជាកម្ពូលអ្នកអសរសាស្ត្រទី1នៅក្នុងរជ្ជកាលនៃមហាសុងពុកពុកសម្រាប់មកផ្លែសិនទៅណាប
ประมาณฉน้ำนี่สำนักละอ้อมีกรมประสาทโดยจะไอ้มาช่วยยืมนายเรียนมาทั่วการดับมันสมามุ้ยปัตตาอยู่อยู่เต้ากงแต่ตุ่มหลอบบ้านหากงแต่ไม่กำลังโดยเคยโดยไอ้เต้เฮ้เฮ้ยืมมันตูตอดไปจีรุ่ยตาหายขนมวยทั้งไอ้ดักจิ้งจุนอัมบัลปีป่อนนิลระยะปีปรามฉน้ำคือสำหรับเต้าใบร้อยหกสปรามมือเนียกึศตามไปจีต่อแต่ตีบบาสันจิโก้เนปีมกปะให้จิโก้โดยจะพนุ่มตาหายពួកយើងព្រៀបដូចជាអ៊ីវភ្នំទាំងមូលស្មើនឹងទម្ងន់360000នីលលោកឲ្យទៅប្រជារាស្ត្រនឹងជីងចៅពិតជាអស្ចារ្យណាស់អ៊ីវភ្នំទាំងមូលទោះជាលំបាកយ៉ាងណាក៏គ្មានអ្វីគួរខ្លាចដែរកូននិយាយត្រូវមែនវាសនាកំណត់ឲ្យមកយើងអ៊ីវភ្នំនេះទាំងមូលលំបាកសម្រាប់លុតឡំខ្លួនទេពេលវេលាបែបនេះគង់តែកន្លងផុតទៅទេចំណាយល្អមគាត់នៅយូរចៅខ្ញុំយល់ថានេះគឺជារឿងល្អមួយយើងក៏សង្ឃឹមអញ្ចឹងដែរសួស្ដីសុខសប្បាយទេបងប្រុសបងមកហើយហ៎គឺបងមកមើលឯងនឹងណាឆាប់ឆាប់ឆាប់ទៅផ្ទះបានអេកូនប្រសាយកស្រាមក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 ចាក់ស្រាចាក់ស្រាចាក់ស្រាថ្ងៃនេះមកហូបច្រើនណាតាមគ្នាពិសាច្រើនច្រើនទៅសំជើងចាំទៅសើអ៊ីងអង្គុយចុះមកអង្គុយចុះមកណាទៅពេញឡើងសំជើងទៅមើលមើលតាមហូបទៅជាហើយនៅខ្ញុំទៅលើកមកតាមគ្នាបងគេទាំងពីរខាន់ជួបគ្នាយូរហើយឲ្យពួកគេនិយាយគ្នាតាមស្រួលទៅកុំរំខានអីមកអង្គុយចុះមកចាចាមកសុជាលើកនេះបងមកយូរចឹងយូរចឹងមិនឆ្ងាយពីរីទេនេះទេចំណាយឯងនៅតំបន់ចាំងណានដូចជាឆ្ងាយពេកហើយបងប្រុសមិនចាំបាច់បារម្ភនឹងខ្ញុំទេសំខាន់គឺព្រះមហាក្សត្រទទួលបងវិញខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ធ្វើតាមបរិបិញ្ជាមកយូរចឹងនៅតែជាមន្ត្រីលោតនាំខ្លួនតែប៉ុណ្ណោះមិនអាចចុះហត្ថលេខាលើអ្វីបានទេគ្រាន់តែមានសេរីភាពចាំងជំនុំបន្តិចប៉ុន្តែរឿងដែលបងមិនយល់ព្រះរាជបញ្ជានោះគឺជាព្រះរាជបញ្ជារបស់ព្រះអង្គដល់ផ្ទាល់បងប្រុសនោះបានន័យថាព្រះមហាក្សត្រពិតជាត្រូវការបងតែនោះគឺមកពីវ៉ាងគួយឆៃឈៀចៀងចៅលីទីងធ្វើការរំខានហើយនេះហើយព្រះមហាក្សត្រជាមិនផុតត្រូវតែចេញរាជសារដោយផ្ទាល់ឥឡូវនេះបងមិនទាន់ទទួលបន្សាក់នៅឡើយនោះគឺមកពីបារម្ភមន្ត្រីទាំងនេះនឹងធ្វើបាបបងម្ដងទៀតហើយធ្វើឲ្យមនុស្សស្អប់បងម្ល៉េះហើយចេះតែធ្វើតាមដំណើរសិនម្យ៉ាងទៀតព្រះមហាក្សត្រតែងតាំងស៊ូម៉ៃជាទីប្រឹក្សាស្រុកចិនសិញក៏មានមូលហេតុដែរសុជាថ្វីត្បិតថាព្រះរាជបញ្ជារបស់ព្រះអង្គគឺអញ្ចឹងមែនតែយើងនៅតែចង់សុំព្រះអង្គនៅវាំងចៅតទៅទៀតតែក្រោយមកយើងយល់ថានេះជាព្រះរាជបំណងដ៏ល្អរបស់ព្រះអង្គដូច្នេះហើយយើងក៏ធ្វើតាមព្រះរាជបញ្ជាទៅសុជាយើងធន់ទ្រាំនឹងរាជការដោយសារតែនៅទីនោះសម្បូរមនុស្សអាក្រក់បងប្រុសមនុស្សអាក្រក់ក្នុងរាជការពិតជាគួរឲ្យខឹងប៉ុន្តែនោះគឺមកពីមុនបងប្រុសប្រើសម្ដីមិនប្រយ័ត្នធ្វើឲ្យអ្នកដតីថ្នាក់ថ្នាក់មិនសប្បាយចិត្តដែរឥឡូវនេះបងប្រុសទៅដល់ទីនោះត្រូវតែប្រយ័ត្នប្រយែងសម្ដីជៀសវាងគ្រោះថ្នាក់ដោយសារសម្ដីឲ្យតែជួបមនុស្សអាក្រក់យើងមិនចេះគួរសមទេបើសិនជាបានជួបនឹងមនុស្សអាក្រក់ទាំងនេះឲ្យយើងនៅស្ងៀមធ្វើជាមិនដឹងមិនឮគឺពិតជាមិនអាចទៅរួចទេបើមិនចឹងទោះជាឋានៈជាអបរាជក៏អត់ប្រយោជន៍ដែរឋានៈបែបនេះមិនស្មើនឹងកំណាប់នៅក្នុងដៃរបស់យើងផងបើបងប្រុសជាលោកអបរាជវិញដើម្បីជាតិដើម្បីរាសមិនក៏ថាឥតប្រយោជន៍ជាការពិតណាស់មនុស្សត្រឹមត្រូវត្រូវតែដើរផ្លូវត្រឹមត្រូវតែយើងក៏ត្រូវតែយល់ពីល្បិចរបស់មនុស្សអាក្រក់ដងស្ទឹងទន្លេបាត់បែនទៅតាមភូមិសាស្ត្រក៏មានការឆ្លងកាត់ចលងភ្នំចង្អៀតចង្អល់តែបើសិនជាបងដើរផ្លូវត្រង់មិនចេះកាច់កងទេនោះប្រកាសជាគ្រោះថ្នាក់ទន្លេមិនបាត់បែនគឺគ្មានរលកបើភ្នំមិនខ្ពស់តាមមានចលងភ្នំមកពីណាក្នុងនាមជាកូនប្រុសរស់នៅក្នុងលោកមានរឿងអីដែលត្រូវកំសាកដល់ម្លឹងនោះហើយបងប្រុសនៅវាំងចៅ5ឆ្នាំតែចរិតនៅតែដដែលមិនមែនយើងរឹងរូសទេគឺមកពីឯងគ្មានគោលចំហបងប្រុសបងក៏ឃើញក៏ឮដែរបើសិនជាបងនៅតែមិនស្ដាប់ទូមានល្អចេះតែប្រកាន់នៅគំនិតខ្លួនឯងវាជារឿងមួយឈឺចាប់ណាស់ហើយនេះបានចៃនិយាយយ៉ាងនេះបានពីពេលនេះតទៅយើងដើរទួជាមនុស្សកបងប្រុសសូមបងស្ដាប់ខ្ញុំមួយម៉ាត់ទៅបងមើលសម័យកាលនេះទៅមើលតើមានអ្នកណាយកពាក្យពិតដូចជាខ្ញុំមកប្រាប់បងទៀត
បងប្រុសអូអូលោកបងស៊ីសួរជាថ្ងៃនេះរវល់ការងារដល់កំបិលប្រហែលជាដកខ្លួនមិនរួចទេតើពួកយើងគួរតែចេញដំណើរទៅមុនទេឆៅគូម្សិលមិញពួកយើងឆ្លោះគ្នានេះគឺជាលើកទី1ហើយនៅក្នុងប្រវត្តិបងប្អូនយើងទាំងពីរនេះនេះក៏មកពីខ្ញុំដែរខ្ញុំមិនគួរថាសួរជាយ៉ាងនេះទេគេត្រូវតម្លាក់ឋានៈក៏ដោយសារតែជាប់ពាក់ព័ន្ធជាមួយនឹងខ្ញុំដែរលោកបងស៊ីអ្វីដែលសួរជានិយាយនោះការពិតគឺចង់ឲ្យបងល្អទេខ្ញុំមានរឿងអីមកនឹងថាគេចង់ខ្ញុំល្អនោះដោយសារតែហេតុនេះហើយបានជាធ្វើខ្ញុំជឿចាស់លោកបងសឺម្ដងនេះតាពួកយើងតាណាវិញទៅជាងនេះមិនរួចហើយតែជប់លោកម្ចាស់វ៉ាអានសឺខ្ញុំលើថាពេលនេះគាត់ត្រូវបានប្រទានឋានៈជាមន្ត្រីគម្រូទៅហើយត្រូវហើយសុខភាពគាត់មិនសូវល្អមិននឹងថាយ៉ាងម៉េចទៅហើយទេពីតូចមកបាត់បង់ឪពុកម្ដាយពេលចាស់ទៅបាត់បង់កូនការពិតគាត់ក៏ជាមនុស្សសំឡាងក្រក់ដែរបើអ្នកខ្លះមើលទៅពួកយើងដូចជាសត្រូវនឹងគ្នាតែការពិតពួកយើងមានការយោគយល់គ្នាហើយនឹងដឹងចិត្តគ្នាណាតើមកសួរសឺអញ្ចឹងពួកយើងទៅចាំងនេះតែម្ដងទៅតើយើងកុំរងចាំទៀតអីតោះតើយើងម្ចាស់ទូកចេញដំណើរសុជាបងប្រុសសូមឲ្យបានសពសុជាថែខ្លួនណាបងប្រុសសូមកុំភ្លេចណាគឺខ្ញុំនៅក្បែរបងជានិច្ចលោកម្ចាស់លោកម្ចាស់នៅផ្ទះទេស៊ូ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 លោកម្ចាស់សូមគោរពលោកម្ចាស់ទីបំផុតអីមកហើយសូមគោរពលោកម្ចាស់អូយ៉ាចាស់ហើយចាស់ហើយចំណែកលោកម្ចាស់ក៏មិនដូចមុនដែរខ្ញុំឮថាលោកម្ចាស់ឈឺមែនទេប្តីរបស់យើងជួនជាជួនឈឺពេលវេលាកន្លងផុតទៅលឿនដាស់ឬអីមិនចាស់ប៉ុន្តែដូចជាធ្វើបាបឯងពេកហើយចំណែកលោកម្ចាស់ក៏អញ្ចឹងដែរក្រៅពីដកដំណែងរសជាតិផ្អែមល្វីងជូរចត់លោកម្ចាស់ធ្លាប់ស្គាល់អស់ហើយតើមានអ្វីដែលគួរអស្ចារ្យទៀតនោះអេស៊ូស៊ឺឯងជាមនុស្សឆ្លាតម្នាក់ឯងត្រូវតែមានវិធីដោះស្រាយឆ្លាតពេកនាំទុកដាក់ខ្លួនឯងទេរសជាតិគ្រប់យ៉ាងគឺមិនខ្វះទីបំផុតជួបរឿងនៅអូថៃសរសេរកំណាប់ត្រូវមានទោសគឺខ្ញុំស៊ូតុងប៉ុននេះឯងទេពីតជីកមានមនុស្សម្នាក់គេឆ្លាញ់កម្ដាប់របស់ស៊ូស៊ឺសិក្សាទាំងយប់ទាំងថ្ងៃអត់គិតពីប្រពន្ធខ្លួនឯងទីបំផុតឯងដឹងទេប្រពន្ធជាអ្នកលែងលះគេវិញអូមានរឿងបែបនេះផងហ៎ខ្ញុំវាងអានស៊ឺដែលខកឯងតាំងពីពេលណាបើអញ្ចឹងគួរតែដណ្ដឹងប្រពន្ធដូចជាវាងឈុនជឿទើបសមនិយាយជឹកឯណាគ្រួសារឯងទាំងអស់គ្នាលោកម្ចាស់ពួកគាត់នៅលើទូកណាស់ឡើយទេអូចៅគូខ្ញុំគិតតែពីនិយាយជាមួយនឹងស៊ូស៊ឺបែរជាភ្លេចចៅគូចៅគូចិត្តបាទកុំរកបាទជួបសូមអរគុណលោកម្ចាស់ហើយអេឆាប់ជួយពួកគេបណ្ដេះនៅលើចកែភ្នំនេះឲ្យបាទយូរបន្តិចបានព្រះមហាសីមានតកបែបនេះទេទូព្រះអង្គនៅក្នុងលានតកសន្តិបន្តិចបន្តួចព្រះមហាសីក៏គ្មានដែរយកទៅថ្វាយព្រះមហាសីទៅយើងមិនក្តៅប្រមាណទេក្រាំទូលព្រះអង្គលោកម្ចាស់លីទីងសូមចូលគាល់អូខេជុំមក
ក្រាបទូលក្រាបទូលព្រះអង្គទូបង្គំមានរឿងមួយចង់ទូលថ្វាយរឿងអីព្រះអង្គព្រះអង្គបានទតសាអរព្រះគុណរបស់ស៊ូស៊ឺទេមើលរួចហើយស៊ូស៊ឺនៅក្នុងសារបានសរសេរថាពេលនេះអារម្មណ៍មិនទាន់ស្ងប់ល្អប្រៀបដូចជាសុបិនដែលមិនពិតប្រាកដបានន័យថាគេនៅតែមិនពេញចិត្តរឿងក្តីកំណាប់របស់គេព្រះអង្គគួរតែប្រទានទោសទៅគេលោកយល់ថាយើងគួរតែកាត់ទោសស៊ូស៊ឺយ៉ាងណាទូបង្គំយល់ថាគួរតែប្រហារជីវិតជាការព្រមានលីទីងធ្វើអ្វីកុំឲ្យជ្រុលខ្លាំងពេករឿងក្តីកំណាប់អ៊ូថៃត្រូវគេចោទថាយើងអត់ដឹងខុសត្រូវទៅហើយមនុស្សដែលស្រឡាញ់កំណាប់របស់ស៊ូស៊ឺគេប្រកាសជាស្ដីឲ្យយើងអត់ដឹងខុសត្រូវរឿងក្តីកំណាប់អ៊ូថៃបណ្ដាលធ្វើឲ្យអ្នករៀនសូត្រដណ្ដើមគ្នាចម្លងកំណាប់របស់ស៊ូស៊ឺទៅហើយនោះបានន័យថាម៉េចប្រជារាស្ត្រមិនសុខចិត្តឬមួយថាយើងចាប់អ្នករៀនសូត្រទាំងប្រមាណចូលទៅក្នុងគុកអ៊ូថៃមែនទេថ្ងៃនេះយើងនិយាយត្រង់ៗតែម្ដងទៅមន្ត្រីដូចជាលោកឋានៈនេះគួរតែប្រគល់ឲ្យស៊ូស៊ឺកាលពី20ឆ្នាំមុនម្លេះកាលនោះលោកប្តឹងលីថាងសុនជាលាក់បាំងនឹងការពិតមិនឲ្យយើងដឹងរឿងក្តីម្ដាយលោកស្លាប់មិនបានកាត់ទោសលោកនិយាយកុហកយើងទៀតមិនមែនថាយើងមិនដឹងទេតែដោយសារទើបតែជំរុញច្បាប់ថ្មីគិតមិនបានវែងឆ្ងាយតែលោកក៏ស្មានថាយើងភ្លេចរឿងទាំងនេះអស់ណាព្រះអង្គទូព្រះបង្គំមិនហ៊ានកុហកព្រះអង្គទេលោកថាលោកមិនបានកុហកយើងឯងលីទីងយើងសួរលោកទៅមើលគឺលោកទេជាអ្នកបង្កប់ក្តីកំណាប់អ៊ូថៃមួយឥឡូវនេះលោកបែរជាឲ្យយើងមកទទួលកំហុសទាំងនេះលោកមិនប្រមាថយើងបាននេះថាម៉េចមុននឹងក្រោយអនាគតរបស់យើងគឺពួកលោកជាអ្នកបំផ្លាញចោលអីយ៉ាស៊ូស៊ឺផ្លូវឡើងលើភ្នំស្រួលឡើងឬមួយផ្លូវចុះពីលើភ្នំស្រួលដើរឡើងលើភ្នំពិបាកចុះពីលើភ្នំស្រួលនេះគឺជាការយល់ឃើញរបស់ចាស់ចាស់ប៉ុន្តែខ្ញុំយល់ថាឡើងភ្នំប្រឹងកម្លាំងចុះពីលើភ្នំប្រឹងស្មារតីឲ្យតែអាចឡើងបានចុះបានមិនមែនជារឿងពិបាកទេរឿងដែលពិបាកគឺឡើងមិនបានចុះមិនបានហើយគេក៏និយាយដែរថាពេលដែលចាស់ទៅដើរទៅដាក៏លំបាកមនុស្សយើងកើតមកជួបនៅបញ្ហាធំមួយនោះគឺរៀនដែរនៅពេលដែលចាស់ដើរមករួចក៏ជួបបញ្ហាធំមួយដែរឆាជីវិតរបស់មនុស្សយើងគិតតែពីរឿងដែរក៏ប៉ុន្តែពេលវេលាភាកច្រើននៃឆាជីវិតមនុស្សលោកគឺនៅលើក្រែគ្មានផ្លូវដើរដើរបានអេលោកម្ចាស់ខុសហើយអ្នកដែលរសារប្រាក់យល់សពថាមានគេតាមសម្លាប់អ្នករៀនសូត្រយល់សពថាខ្លួនឯងប្រញាប់ទៅប្រឡងអ្នកចូលចិត្តសប្បាយគិតតែពីរឿងស្រីស្រាអ្នកស្រែចំការយល់សពថាខ្លួននៅក្នុងស្រែបើឈ្មោះយល់សពថាខ្លួនឯងមានប្រាក់ចិញ្ចូលមិនបានជាលោកម្ចាស់ថាគ្មានផ្លូវដើរទៅវិញតែអ្នកដែលមិនយល់សពអត់ឃើញអីទីអ្នកដែលមិនយល់សពហៅថាដេកលង់លក់ហើយក៏ហៅថាស្លាប់អ្នកដែលដេកស្លាប់មានរឿងអីត្រូវយល់សពនោះលោកម្ចាស់ខ្ញុំឮថាលោកម្ចាស់កំពុងតែនិពន្ធសៀវភៅមួយមែនទេអើយបែតហើយបែតហើយយើងមានការចាប់អារម្មណ៍នឹងអសហាឧទាហរណ៍ថាអសប៉តិចមកខាងគឺទឹកមកខាងគឺស្បែកបើផ្គប់ចូលគ្នាបានន័យថាស្បែករបស់ទឹកបើតាមលោកម្ចាស់និយាយអសវ៉ាមកខាងគឺអសទឹកមកខាងគឺអសឆ្អឹងមែនទេហើយស៊ូស៊ឺកុំសើចចំអកយឺអីយើងនិយាយនេះមិនមែនគ្មានហេតុផលនោះទេឧទាហរណ៍ថាអសជីវទៅចុះហេតុអីមកខាងគឺលេខ9ទៅវិញលោកម្ចាស់ប្រហែលជាភ្លេចហើយនៅក្នុងកម្ពីកំណាប់បានសរសេរថាសត្វប្រវឹកមានកូនយ៉ាងច្រើនណាស់7ដងតែប៉ុណ្ណោះយ៉ាងច្រើនគឺលេខ7មែនរួមជាមួយមេបាគឺលេខ9មែនទេបែរហើយបែរហើយអេស៊ូស៊ឺឯងសើចយើងទៀតហើយលោកម្ចាស់ម្យ៉ាងទៀតយករំពាត់វៃសេះគឺអសតូយករំពាត់វៃឆ្កែគឺអសសើចប៉ុន្តែខ្ញុំយល់ថាយករំពាត់វៃឆ្កែគ្មានអីគួរសើចនោះទេអេស៊ូស៊ឺឥឡូវនេះខ្ញុំសុំចេញមួយឃ្លាមុនរបបមកខាងផ្អៀងទៅភ្នំតំបងដំបូលផ្ទះបែរទៅវាងអានស៊ឺរបបផ្អែកទៅភ្នំតំបងបាក់សាបាក់សីពិតជាច្រើន
ដំបូលផ្ទះផ្អែកទៅវាងអានស៊ឺដង្កូវនៅក្រោមផ្ទះមិនខ្វះថាភ្នំតែមិនមែនភ្នំតែភ្នំនេះចេះហោះដល់បាត់ទឹកថ្ងៃពេញបរមីតែប្រច័ណ្ឌមិនពេញវងបែរជានៅលើចុងឈើនោះទៅវិញគ្មានឃ្លាណាដែលខ្ញុំឆ្លើយមករួចនោះទេហើយយ៉ាងចឹងមានឃ្លាណាទៀតដែលគួរឲ្យចាប់ចិត្តនោះការដែលនៅស៊ីអ៊ូមានពាក្យខ្លះរហូតដល់ពេលនេះខ្ញុំនៅតែមិនតន់តបបានដៃមកខាងកាន់កំសៀវដាលេងបឹងស៊ីអ៊ូតែកំសៀវបែរជាធ្លាក់ចូលក្នុងបឹងស៊ីអ៊ូស្ដាយអើយសែនស្ដាយកំសៀវបាត់ទៅអោះចាអោះចាហេបើសិនជាយើងឆ្លើយមិនរួចទេនោះកូនចៅចំនួនក្រោយប្រហែលជាឆ្លើយមិនរួចទេស៊ូស៊ឺនេះហើយគឺព្រះមហាក្សត្រជាអ្នកឡាយដល់ផ្ទាល់ទើបតែភ្ជួរថ្មីថ្មីទេតាំងពីដឹកមកយើងក៏ខិតខំស្រាវជ្រាវធម៌ព្រះលោកម្ចាស់លោកម្ចាស់ជឿរឿងធម៌ព្រះទេយើងជឿធម៌ព្រះចុះឲ្យវិញជឿហើយក៏មិនជឿខ្ញុំជំរាបលោកម្ចាស់រឿងមួយទៅចុះកាលពីមុនព្រះវិហារមួយអ្នកដែលមកថ្វាយបង្គំមានតែថ្ងៃមួយមានបរិសុទ្ធម្នាក់មកដល់គេរុញព្រះបដិមាករចេញហើយយកដុំថ្មនៅលើតុត្រឡប់ទៅវិញរៀបជាទ្រង់ជ្រូកបរិសុទ្ធទី2មកដល់ឃើញទស្សនវិជ្ជាបែបនេះគេមានការភ្ញាក់ផ្អើលខ្លាំងណាស់គេក៏បានទៅយកថ្មនៅផ្ទះរបស់ខ្លួនរៀបចំជារូបព្រះថ្វាយបង្គំហើយក៏វិលត្រឡប់ទៅវិញទេវតាតូចទៅប្រាប់ទេវតាធំថាបរិសុទ្ធទី1គួរតែទទួលពីនៃបរិសុទ្ធទី2គួរតែទទួលអ្វីដែលជាការប្រទានលើកទឹកចិត្តទេវតាធំឆ្លើយថាឯងខុសហើយបរិសុទ្ធទី1គេមិនជឿលើទេវតាទេតើយើងអាចធ្វើអ្វីគេបានទៅអេស៊ូស៊ឺអៃនេះចំពោះមនុស្សមួយចំនួនព្រះគ្រាន់តែជាចំនួនមួយតែប៉ុណ្ណោះប៉ុន្តែសម្រាប់មនុស្សជាច្រើនព្រះគឺជាការលួងចិត្តហើយមែនហើយគឺយើងត្រូវការសេចក្តីលួងចិត្តហេតុនេះហើយក៏មានរឿងព្រះចំពោះការលួងចិត្តមានតូចមានធំលួងចិត្តធំគឺយល់ពីធម្មជាតិច្បាស់ការលួងចិត្តតូចគឺជាការលើកទឹកចិត្តតូចតែសម្រាប់ខ្លួនអៃនិយាយរឿងធម្មជាតិគឺជារឿងធាត់តៅមិនមែនធម៌ព្រះធម៌ព្រះចែងថាអារម្មណ៍ជ្រះស្លាប់ទាំង4តែមិនជ្រះស្លាប់ទាំងអស់ទោះជាយ៉ាងណាក៏ដោយរឿងកើតចាស់ឈឺស្លាប់នៅតែដូចកំពីធាត់ដែរស៊ូស៊ឺហេតុអីមិនមកទិញផ្ទះមួយខ្នងនៅជាងនេះទៅជាងទីនោះយើងអាចសម្ដែងសម្ដាល់ពីរឿងធាត់ទៅធម៌ព្រះបាទអាចនៅជាមួយលោកម្ចាស់បានគឺជាសំណាងល្អរបស់ខ្ញុំតែរឿងនេះមិនមែនសាច់ទៅលើខ្ញុំហើយមិនមែនថាខ្ញុំមិនចង់ទេខ្ញុំជិះលើសត្វលាចូលក្នុងព្រៃព្រោះតែចង់ជួបលោកពេលលោកឈឺគេប្រាប់ខ្ញុំទៅថ្វាយបង្គំនៅក្នុងព្រះវិហារទៅតែរឿងនេះកន្លងផុតទៅ10ឆ្នាំហើយរយៈពេល10ឆ្នាំបានកន្លងផុតទៅចំណែកយើងមិនហ៊ានទទួលឋានៈដូចសពថ្ងៃនេះទៀតទេស្ដាយណាស់ដែលយើងមិនអាចរស់នៅជាមួយនឹងស៊ូស៊ឺបានរហូតស្រុកយូរជើមិនឆ្ងាយពីទីនេះទេពេលដែលទៅដល់ទីនោះបើសិនជាមានកន្លែងស្នាក់នៅស្រុកបួលហើយខ្ញុំប្រកាសជាមរលោកម្ចាស់ប្រសើរណាស មានមនុស្សពូកែដូចជាស៊ូស៊ឺលោកម្ចាស់វាងពិតជាមនុស្សត្រឹមត្រូវណាអ្នកតាពីររាប់អានគ្នាដោយស្មោះស្ម័គ្រមែនព្រះមាតាបត្រាតើមានរឿងអីចង់និយាយនិយាយទៅក្រោយពីបុត្រសោយទីមង្គុតទៅសូមព្រះមាតាចូលរួមសាវនាកាជួយដល់ព្រះចៅផងយើងយល់ហើយក្នុងចំណោមមន្ត្រីទាំងឡាយតើគួរតែប្រើអ្នកណាទៅសុំមកគាត់លីកុងជូស៊ូស៊ឺវ៉ាន់ឈុនយិនពួកគាត់សិតតែជាមន្ត្រីស្លូតត្រង់
ជាសសររបស់រាជការឲ្យស៊ូស៊ឺទៅទូលលបាក់ច្រើនណាស់វាដូចជាមិនគប្បីចំពោះគេបុតក៏បិទចំធ្វើយ៉ាងនេះដែរសូមប្រគល់ព្រះរាជទិយាតឲ្យទៅស៊ូស៊ឺស៊ឺមកគាំលីកុកជូប្រាប់ស៊ូស៊ឺឲ្យបានដឹងថាបុតសុំទោសគេផងចិត្ត10ពេលចូលឆ្នាំហើយរាជការមិនទាន់ឃើញបញ្ជាមកដល់ទៀតតើយើងចូលឆ្នាំរបៀបណាទៅទេសភាពយ៉ាងណាស្អាតយ៉ាងនេះបើសិនជារាជការអនុញ្ញាតឲ្យយើងទិញដីសាងសង់ផ្ទះនៅទីនេះគឺជារឿងសប្បាយបំផុតនៅក្នុងឆាកជីវិតជួនជឿបើសិនជាបោះមិនមិនជាមន្ត្រីរាជការអូនយល់ថាយ៉ាងម៉េចដែរនោះជាការល្អណាស់ខ្ញុំក៏ឈប់មានការបារម្ភទៀតដែរទីនេះខ្យល់ខ្លាំងណាស់ចូលទៅក្នុងវិញទៅមើលទៅប្រៀបបញ្ជាប្រហែលជាមិនទាន់មកដល់ព្រៀមព្រៀមទេរាជការប្រហែលជាមានរឿងអីកើតឡើងតិចដងអាសុំជួយទិញត្រីលោកត្រូវការទិញត្រីទេខ្ញុំត្រូវការត្រីនេះបាទនេះត្រីនេះ10កាក់នេះមិនក៏ថ្លៃម្លេះថ្លៃមុនមិនថ្លៃដល់ម្លឹងថ្លៃអញ្ចឹងទៅផ្ទះហូបនំប៉ាវទៅអីអាលក់ត្រីលក់ត្រីអឺលក់សាច់លក់សាច់លក់សាច់លោកបងសាច់ជ្រូកមួយនាលប្រហែលទៅមួយនាល10កាក់មិនក៏ថ្លៃដល់ម្លឹងអាយ៉ាតើលោកមានដឹងថាថ្ងៃនេះជាថ្ងៃអីសុំលោកធូរថ្លៃបន្តិចបានទេបាទហើយបើបន្តិចទេថោះចេញទៅលោកបន្តិចមានអ្នកផ្សេងគេបន្តិចអើបងៗសុំជួយទិញសាច់ជ្រូកល្អទិញសាច់ជ្រូកសម្រាប់ចូលឆ្នាំសុំជួយសុំជួយអើសុំជួយទិញសុំជួយទិញសុំជួយលោកម្ចាស់ទីនេះត្រជាក់ណាស់ចូលក្នុងបន្ទប់វិញទៅចៃនេះជាថ្ងៃដល់ឆ្នាំធ្វើពួកឯងគ្មានបាយហូបយ៉ាងនេះយើងដូចជាមិនស្រួលក្នុងចិត្តសោះឆាគូទឹកខ្ចីប្រាក់គេមិនដឹងជាយ៉ាងណាប្រហែលជាគេមិនអត់ខ្ចីទេត្រង់បន្តិចទៅឆ្នាំថ្មីក៏ចិត្តមកដល់ដែរឆ្នាំថ្មីមកដល់ប៉ុន្តែអ្នកក្រីក្រត្រូវរស់នៅយ៉ាងណាលោកម្ចាស់មានរឿងមួយខ្ញុំនៅតែមិនបានយល់គ្មានបាយហូបទៅហើយឯងនៅចង់ដឹងពីរឿងអីទៀតនិយាយទៅរឿងបន្តយកឆ្នាំសម្រាប់អ្នកមានរឿងមួយក៏សម្រាប់អ្នកក្រគឺសម្រាប់ក្មេងៗពីព្រោះពួកគេគង់តែធំឡើងតែក្រោយពេលដែលគេធំឡើងមិនដឹងថាចូលឆ្នាំពិបាកយ៉ាងណាទេបន្តយកឆ្នាំសម្រាប់តែអ្នកក្រហេតុអីទៅក្រសាអ្នកមានពួកគេមានច្បាប់ទម្លាប់ច្រើនឧទាហរណ៍ថាពេលចូលឆ្នាំត្រូវនិយាយពាក្យជូនពរឆ្នាំថ្មីពួកគាត់ហត់នឿយណាស់ពេលព្រោះពួកគាត់ខ្លាចបាត់បង់ទ្រព្យសម្បត្តិពួកគាត់ចំណែកអ្នកក្រមិនធ្វើអញ្ចឹងទេពួកគាត់មិនខ្លាចបាត់បង់អ្វីអ្វីសូមឲ្យឆ្នាំថ្មីឲ្យមានសុភមង្គលមកដល់ម្ល៉េះឲ្យពួកគាត់សង្ឃឹមនៅលើឆ្នាំថ្មីឆ្នាំថ្មីសម្រាប់ពួកគាត់គឺជាក្តីសង្ឃឹមការរស់នៅកាន់តែមានន័យអញ្ចឹងឲ្យពេលចូលឆ្នាំគឺកាន់តែសប្បាយសំហេតុផលណាយប់ដល់ឆ្នាំគ្មានបាយហូបគឺក្រងដល់ទីបញ្ចប់ទៅហើយការសំណល់ក្នុងពោះក៏គ្មានសល់នោះបានសេចក្តីថាឆ្នាំថ្មីប្រកាសជាមានសេចក្តីសុខបាទលោកម្ចាស់ចេះយល់អញ្ចឹងជាការប្រសើរណាហេលោកម្ចាស់មើលមើលលោកបងស៊ឺមកហូបសម្រាប់ចូលឆ្នាំមកដល់ហើយលោកបងស៊ឺមើលមើលអាយ៉ាចៅគូអានេះដូចជាកូនក្មេងអញ្ចឹងបានពីណាមកគឺខ្ញុំដូរពីគេណាយកស្អីទៅដូរខ្ញុំយកអារបស់ខ្ញុំទៅបញ្ចាំមកគេហើយធៀបតែការតិចយ៉ាងនេះហេតុនេះបានជាអាយយកអារទៅបញ្ចាំនេះគឺជាពេលចូលឆ្នាំម្យ៉ាងទៀតអាវនេះក៏ខ្ញុំមិនត្រូវការដែរអាយនេះគ្រិស្តសករាជឆ្នាំ1085ព្រះរាជាសិនចុងបានចូលទីវង្គតក្នុងប្រជញ្ញ38ព្រះវស្សាបត្រាទី6របស់ព្រះរាជាសិនចុងព្រះនាមចៅសិញជាអ្នកក្រុងរាជបន្តនៅក្នុងប្រជញ្ញ10ព្រះវស្សាហើយព្រះមហាសត្យានីជាអ្នកទទួលខុសត្រូវដោះស្រាយព្រះរាជកិច្ចទាំងឡាយ
ូមថ្វាយព្រះពរព្រះអង្គមានប្រជញ្ញយឺនយូរក្រាបឡើងអោព្រះគុណព្រះអង្គអោព្រះគុណព្រះមហាសត្យានីលោកម្ចាស់លោកម្ចាស់ស៊ឺបាកបោ13គ្រប់ព្រះវិញ្ញាណខណ្ឌរបស់ដុតព្រីជានៅតាមផ្លូវអ្នកដាក៏ថាគាត់គឺជាលោកឧបរាជរបស់ព្រះមហាក្សត្រថ្មីដែរនេះគឺជាការស្មានរបស់យើងប្រៀបជាមួយនឹងវាងអានស៊ឺគេមិនពូកែណាស់ណាទេមិនអីទេមិនអីទេអានណាស៊ូស៊ឺស៊ូស៊ឺត្រឡប់មកវិញហើយលោកម្ចាស់ស៊ូស៊ឺមិនទាន់មកវិញទេបើព្រះមហាសត្យានីគ្រប់គ្រងរាជការមិនក្រោយស៊ូស៊ឺគង់តែត្រឡប់មកវិញទេលោកម្ចាស់ស៊ូស៊ឺគ្មានអីគួរឲ្យខ្លាចទៀតទេពីព្រោះកលាអុករបស់គេដើរទៅដើមរួចទេនៅពេលដែលយើងជាហើយយើងនឹងចូលគាល់ព្រះមហាសត្យានីបើសិនជាស៊ឺមកកងចង់ត្រឡប់មកវិញរាជការនឹងជ្រួលច្របល់ហើយបើសិនជាស៊ូស៊ឺមកវិញរាជការកាន់តែជ្រួលច្របល់អ្វីដែលយើងខំតស៊ូកន្លងមកនឹងត្រូវបំផ្លាញទាំងស្រុងជាមិនខានទេយើងមិនត្រូវអង្គុយរង់ចាំស្លាប់នោះទេលោកម្ចាស់លោកម្ចាស់មានសម្ដាងល្អជុំគឺលោកម្ចាស់គង់តែជាចរិតរបស់យើងឯងក៏ដឹងច្បាស់ដែរយើងមិនចេះអង្វរក៏ទេវតាទេប៉ុន្តែលើនេះយើងមិនអោនកាយក៏មិនបានឥឡូវសូមឲ្យទេវតាលោកមេត្តាទុកពេលឲ្យយើងខ្លះសូមទេវតាទុកពេលឲ្យយើងខ្លះទីបំផុតយើងចេញពីរាជធានីហើយលោកម្ចាស់គឺជាអបរាជដែលប្រជារាស្ត្រគ្រប់គ្រងនិងរាជការត្រូវការហេតុអីបានជាលោកម្ចាស់ចាក់ចែងដោយបញ្ញាបញ្ញាល់ហើយមិនប្រាក់មួយម៉ាត់ទេជុំដែកលោកវិញដូចជាមានការសិក្សាទស្សនវិជ្ជាច្រើនណាស់រឿងទស្សនវិជ្ជាខ្ញុំយល់ដឹងបន្តិចបន្តួចតែបើសិនជាមិនរៀនទេស្អីក៏មិនយល់ដែរសូមលោកម្ចាស់ជួយណែនាំផងទឹកចិត្តវិជ្ជារាស្ត្រនិងទឹកចិត្តរាជការតាមពុតដូចតែគ្នាទេចាជាស៊ឺម៉ាកងតើណាហើយក្រាបទូព្រះមហាសេដ្ឋីនេះប្រហែលជាទៅលក់យ៉ាងវិញហើយប្រហែលជាក្នុងនាមជាឧបរាជខាងស្ដាំកាន់កាប់រាជការលោកបែរជាឲ្យគាត់ទៅក្នុងសំណាក់ភឿកម្មវិធីបុណ្យមិនទាន់ចប់រឿងអីអនុញ្ញាតឲ្យគាត់ត្រឡប់ទៅវិញទូបង្គំក៏មិនដឹងថាស៊ឺបាកងត្រឡប់មកវិញដែរក្រាបទូលមើលទៅលោកឧបរាជមហាសង្ឃយើងពិតជាឆ្លាតជ្រុលហើយថ្ងៃបុណ្យព្រះសពជាថ្ងៃចាំបាច់ណាស់មន្ត្រីជាន់ខ្ពស់មករូបវិញ្ញាណខណ្ឌតែពួកគាត់ទៅណាម៉ណាអត់ប្រាប់យើងសោះតើលោកកំពុងតែបំពេញការងារអីទៅឯណាវ៉ាងគួយលោកអបរាទី1ឈឺធ្ងន់ណាស់មិនអាចចូលសវនកម្មបានទេយ៉ាងវៃជៀនកណាថ្លៃវិស័យឲ្យគេទៅកាន់ស៊ីជីងប្រកាសបញ្ជាជាបន្ទាន់បញ្ជាឲ្យម៉ាស៊ឺកងមកគាល់យើងជាបន្ទាន់ណាក្រាបទូលម្យ៉ាងទៀតចេញបរិបបញ្ជាតែងតាំងស៊ូស៊ឺជាចៅវាយស្រុកនៅទិញចៅកុំឲ្យខកកាឲ្យសោះឬទេទៅប្រាប់លោកមេការយកឯកសណ្ឋានរបស់យើងមកហេឲ្យចាប់ឡើងឲ្យចាប់ឡើងអេមកហើយលោកបច្ចានៅពេលដែលពុកស្លាប់ទៅត្រូវប្រគល់ឯកសណ្ឋានមន្ត្រីនេះជូនរាជការវិញធ្វើតបថាយើងធ្វើតបថាយើងស្លាប់ទៅមែនតែចិត្តយើងមិនទាន់ស្លាប់ទេត្រូវចាំសម្ដីរបស់ពុកខិតខំរៀនសូត្រដើម្បីចូលរួមការប្រឡងពុកជាមន្ត្រីអស់មួយជីវិតមិនថាល្អឬអាក្រក់មិនថាបន្សាក់តូចឬធំពុកពិតជាអបរាជទីមួយរបស់រាជការពុកអាចស្ដាប់នៅលើក្រែនេះបានគឺពឹងទៅលើពាក្យមួយម៉ាត់កុំភ្លេចធ្វើអ្វីក៏ដោយត្រូវមានចិត្តអត់ធ្មត់
ចំពោះព្រះមហាក្សត្រគឺមានតែពាក្យគោរពចំពោះរឿងដែលខុសត្រូវចេះកិច្ចវេពេលជួបបញ្ហាត្រូវចេះរញច្រានបើឯងចាំពាក្យទាំងនេះគ្រប់គ្រាន់ប្រើប្រាស់មួយជីវិតហើយហើយក៏មិនខ្លាចអ្នកណាធ្វើបាបឯងដែរនេះហើយគឺជាវិធីយកសុខមិនចេះកែប្រែត្រូវចាំត្រូវចាំពួកឯងនាំគ្នាចេញទៅវិញចុះឲ្យចៅប្រុសនៅក្បែរយើងបានហើយបាទលោកម្ចាស់ចៅប្រចៅហូបបាយហើយនៅហូបហើយចៅប្រថ្ងៃក្រោយត្រូវចេះស្ដាប់បង្គាប់ឪពុកម្ដាយអាលោកតាមកលោកតាតិចណាដៃរបស់ចៅធ្វើឲ្យមុខរបស់តាមានភាពកក់ក្ដៅខ្លាំងណាស់ចៅប្រថ្ងៃនេះចៅមានសោតកំណាប់ទេលោកតាខ្ញុំរៀនហើយបើអញ្ចឹងឥឡូវនេះសោតកំណាប់ថ្មីឲ្យតាស្ដាប់ទៅមើលពេលណាព្រះច័ន្ទពេញវងពួកយើងសួរទៅម៉េចថ្ងៃនេះឆ្នាំនេះគឺជាថ្ងៃអីឆ្នាំអីសូមឲ្យខ្ញុំទៅតាមខ្យល់តែក្រែងនាងនៅម្នាក់ឯងកាន់តែខ្ពស់កាន់តែត្រជាក់រំជ្រៀងឃើញតែស្រមោលខ្លួនសូមឲ្យខ្ញុំទៅតាមពពកចាស់នៅក្រាំព្រះច័ន្ទគ្មានអ្វីស្អាតទៀតទេសូមអំភ្លេចរៀងកំណុំហើយក៏សូមឲ្យព្រះច័ន្ទពេញវងក្នុងពេលក្រោយមនុស្សយើងមានការជួបជុំនឹងបែកបាក់ព្រះច័ន្ទមានពេញបរមីនិងខ្វះបរមីឬមនុស្សលោកស្មានមិនត្រូវសូមឲ្យគូស្នេហ៍នៅជាមួយគ្នាទៅដល់ទីណាក៏ជាគូនឹងគ្នាដែរI'm not afraid to die.